ឥឡូវរឿងអីដែលថាមិនត្រូវកង្វល់ព្រោះអំណាចប្រជាពលរដ្ឋមាន5ឆ្នាំម្ដងទៅខ្លាចស្អីខ្លាច50ឆ្នាំស្អីបើ5ឆ្នាំគេធ្វើការវិនិច្ឆ័យម្ដងហ្នឹងបោះឆ្នោតម្ដងហ្នឹងបើប្រកាសជាបាត់មែនកន្លែងហ្នឹងបោះតម្លាក់ទៅរដ្ឋាភិបាលទាំងនោះចាំបាច់កាប់ចាក់គ្នាធ្វើអីហើយរដ្ឋាភិបាលក៏យល់ដែរមិនល្ងង់ទេចង់បានប្រជាជននៅគ្រប់គ្រង50ឆ្នាំតតបោះឆ្នោត10ដងជាប់ទាំង10ដងអញ្ចឹងត្រូវធានាហើយបើយើងចេះធានាហើយទៅការអភិវឌ្ឍកលៃទីរឿងទឹកដីនេះជារឿងប្រធានបទធំណាស់មិនត្រឹមតែខុសរដ្ឋធម្មនុញ្ញទេតែខុសពីជាតិទី2សម័យនេះច្បាប់អន្តរជាតិហើយគ្មានពីណាចេះតែកាត់យកទៅឲ្យទេជំហរមួយរបស់កម្ពុជានៅលើឆាកអន្តរជាតិគឺប្រឆាំងជាមួយការបំបីរដ្ឋខ្ញុំសូមបញ្ជាក់យើងមិនគាំទ្ររាល់ការបំបីរដ្ឋណាដែលជារដ្ឋអធិបតេយ្យភាពនៅក្នុងឱកាសទេអញ្ចឹងបើយើងមិនគាំទ្រការបំបីរដ្ឋនៅប្រទេសគេតើយើងទៅធ្វើការបំបីខេត្តនៅប្រទេសយើងទេយើងអត់ទេបងប្អូននេះគឺជាកង្វល់សួរថាបងប្អូនកង្វល់សង្ស័យខុសទេគាត់មានសិទ្ធិសង្ស័យគាត់សង្ស័យគាត់កង្វល់គាត់មន្ទិលប្រជាពលរដ្ឋដែលគាំទ្រក៏គាត់អាចមានការមន្ទិលថាបើសិនជាដកយើងនឹងអត់អភិវឌ្ឍយើងអាចនឹងបាត់ព្រោះវាជាតំបន់ព្រៃបងប្អូនដែលកង្វល់ខ្លាចគេចូលមកនៅច្រើនកន្លែងនឹងបាត់អធិបតេយ្យភាពអញ្ចឹងកង្វល់ដូចតែគ្នាហើយអ្នករួមគឺកង្វល់មិនឲ្យបាត់កន្លែងនេះអញ្ចឹងឥឡូវខ្ញុំសួរការឆ្លើយជាមួយប្រជាពលរដ្ឋឥឡូវខ្ញុំឆ្លើយហើយឆ្លើយឥឡូវវាគ្រាន់តែបញ្ជាក់នៅចំហសួរថាការបន្ទល់សង្ស័យយើងលុបបាត់ទេអត់ទាត់ទេទោះបីជាដកឬមិនដកចេញពី DTA នៅតែបង្កការសង្ស័យហើយបើសិនជាយើងដកចេញពីអាកម្រងនេះប្រជាពលរដ្ឋនឹងថាឃើញមានចេតនាធ្វើអាក្រក់មែនហើយកុំតែគេធ្វើដកបាត់ទី2ប្រជាពលរដ្ឋដែលសង្ស័យថាបើសិនជាយើងដកទៅយើងគ្មានចេតនាធ្វើឲ្យអភិវឌ្ឍកន្លែងនឹងខ្លាំងឲ្យលឿនដែលទុកឲ្យគេលំហគេចូលមកគាត់ក៏កាន់តែក៏សង្ស័យទៀតអញ្ចឹងទស្សនៈរបស់គាត់ដូចគ្នាគឺការធ្វើថែរក្សាអធិបតេយ្យទឹកដីរបស់យើងអញ្ចឹងស្ដាប់ជំហរអ្នកទី3ក៏មិនខុសពីគាត់ដែរគាត់តែអ្នកទី3នេះគាត់មើលអនាគតវែងឆ្ងាយគាត់អត់ផ្ដោតទៅលើអ្វីចំពោះមុខដែលมันអាចបញ្ជាក់បានគាត់តែជាកង្វល់តែគាត់ព្រួយបារម្ភថាប្រយ័ត្នអាកង្វល់សង្ស័យគ្នាឯងនេះដូចប្រិយប្រពន្ធតន់ដឹងអីផងដុតផ្ទះខ្លួនឯងទៀតធ្វើឲ្យបាត់បែកផ្ទះសំបីខ្លួនឯងទៀតនេះហើយដែលយើងត្រូវរួមគ្នាទប់អកបសោមអពីលនេះឲ្យបងប្អូនទាំងអស់ដោយខ្ញុំអពីលនេះថ្ងៃទី2អញ្ចឹងទាំងអ្នកស្របមិនស្របឬក៏ប្រុសពួកនេះនិងអ្នកទី3សូមប្រកាន់នៅអភិក្រមជជែកគ្នាបញ្ចេញមតិរៀងរៀងខ្លួនប៉ុន្តែធ្វើយ៉ាងណាកុំឲ្យធ្វើសកម្មភាពណាដែលប៉ះពាល់ទៅដល់សន្តិសុខជាតិនិងធ្វើឲ្យការបែកបាក់ឯកភាពជាតិនៅកម្ពុជានេះគឺសពព្រោះអានឹងជាមូលដ្ឋាននៃការបែកបាក់ហើយ